กนี้โกแดมព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ហេតុនេះហើយបានជាព្រះអង្គប្រទានព្រះបត្រាតែមួយរបស់ព្រះអង្គមកដើម្បីឲ្យអស់អ្នកដែលជឿលើព្រះបត្រាមានជីវិតអស់កាលជានិច្ចគឺមិនឲ្យគេវិនិច្ឆ័យឡើយព្រះជាម្ចាស់បានចាត់ព្រះបត្រារបស់ព្រះអង្គឲ្យយាងមកក្នុងលោកនេះពុំមែនដើម្បីដាក់ទោសមនុស្សលោកទេគឺដើម្បីសង្គ្រោះមនុស្សលោកដោយសារព្រះបត្រាវិញអ្នកជឿលើព្រះបត្រាមិនត្រូវទទួលទោសទេរីឯអ្នកមិនជឿបានទទួលទោសរួចស្រេចទៅហើយព្រោះគេពុំបានជឿលើព្រះនាមព្រះបត្រាតែមួយរបស់ព្រះជាម្ចាស់ហេតុដែលបណ្ដាលឲ្យមានទោសនោះគឺពន្លឺបានយាងមកក្នុងពិភពលោកប៉ុន្តែមនុស្សលោកចូលចិត្តភាពងងឹតជាងពន្លឺត្បិតអំពើរបស់គេសុទ្ធតែអាក្រក់អស់អ្នកដែលប្រព្រឹត្តអំពើអាក្រក់តែងតែស្អប់ពន្លឺហើយមិនចូលមករកពន្លឺឡើយព្រោះខ្លាចគេឃើញអំពើដែលខ្លួនប្រព្រឹត្តផ្ទុយទៅវិញអស់អ្នកដែលប្រព្រឹត្តតាមសេចក្តីពិតតែងតែចូលមករកពន្លឺដើម្បីឲ្យគេឃើញថាអំពើដែលខ្លួនប្រព្រឹត្តនោះស្របតាមព្រះជាម្ចាស់ណា